ដើមសេះចំហុយឆេកអ៊ូហូមកអ្នកទាំងអស់គ្នាមកញ៉ាំក្តាមសេះចំហុយជាមួយនឹងទឹកត្រីកោះកុងខ្ញុំបកវាហើយហើយនេះបកហើយហើយគ្នាវាមានខួរមានពងអីក្តាមនឹងឈ្មោលវាមានខ្លាញ់អត់មានអីទេតោះយើងមកខាត់ពេលយូរញ៉ាំហ្មងនេះទឹកថៃកោះកុងយើងហើយញ៉េក្តាមកាប់ស្រីទឹកថៃកោះកុងកាប់ស្រីចំពោះអ្នកទាំងអស់គ្នាដែលសួរខ្ញុំវិធីធ្វើទឹកជ្រលក់អាខ្ញុំដូចជាប្រាប់ហើយម្ដងហីតែបើសិនជាចង់ឲ្យខ្ញុំធ្វើរបៀបអីថាធ្វើតែទឹកជ្រលក់បោះហើយមើលអាហ្នឹងក៏ខ្ញុំធ្វើបានដែរខមមិននៅក្នុងឃ្លីបហ្នឹងមកខ្ញុំធ្វើប្រាប់ពីរបៀបធ្វើទឹកជ្រលក់ថៃកោះកុងអញ្ចឹងណាបាច់ទៅលក់ទឹកទៅលក់អត់ឆ្ងាញ់ណាស់នេះអូញ៉ាំក្តាមនឹកកពតដែរនេះចង់តែញ៉ាំនៅកពតជាមួយបដាយគេទៅពេកហើយស្នូកអត់ប្រយោជន៍គ្មានខ្លាញ់គ្មានខួរស្អីផងដាក់វានៅនេះអញ្ចឹងហើយកោះកុងฉันงั้นh
ខ្ញុំមកចូលចិត្តញ៉ាំក្តាមប៉ុន្តែស្អប់ជាងគេបំផុតគឺអង្គុយបេះវាចឹងហ่ะតែមិនញ៉ាំអត់សូវញ៉ាំអានេះក្តាមវាក្តាមចូលចិត្តញ៉ាំអាធំធំហ្មងរយវាមិនបាច់បេះច្រើនវាសើសាច់ចឹងណាដល់នេះវាអត់សូវមានសាច់អង្គុយច្បិតអង្គុយនេះវាមិនតាបានមកមកមកអើយតាំងធូងស៊ីកូនសសក់មួយសិនបែហាងបាទតែញ៉ាំគេបកហើយអត់ចាញ់ទៀតគឺណាគេចូលចិត្តញ៉ាំតាគៀបមកញ៉ាំបងមានអ្នកបោះឲ្យនឹងល្អមិញអរគុណទៅសក់បាទជើងញ៉ាំជើងអង្គុយបកតាគៀបហ្នឹង
โอเคออกลางหายบ๊ายบาย